ក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិសម្រាប់ចោទប្រកាន់របបសឹកភូមិពីបទឧក្រិដ្ឋកម្មប្រឆាំងរុស្ស៊ីក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិរំពឹងថាអាចនឹងកោះប្រជុំរបស់ខ្លួនឡើងវិញអំពីបញ្ហាប្រទេសភូមាជាពិសេសគឺកោះប្រជុំតាមបណ្ដឹងរបស់ក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិនិងបណ្ដឹងរបស់អង្គការសិទ្ធិមនុស្សអន្តរជាតិជាង500អង្គការដែលបណ្ដឹងទៅកាន់ក្រុមប្រឹក្សាមួយនេះឲ្យពិនិត្យឡើងវិញសំណុំរឿងឧក្រិដ្ឋកម្មប្រឆាំងរុស្ស៊ីនៃរបបសឹកភូមាហើយគណៈនេះក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិសម្រាប់ចោទប្រកាន់របបសឹកមួយនេះរួចទៅហើយគឺឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិភ្លាមបន្ទាប់ពីទទួលបានរបាយការណ៍ស៊ើបអង្កេតមួយដែលធ្វើឡើងដោយគណៈកម្មាធិការស្វែងរកការពិតនៃបទឧក្រិដ្ឋកម្មប្រឆាំងរុស្ស៊ីនៅក្នុងប្រទេសភូមាគឺប្រព្រឹត្តដោយរបបសឹកគណៈកម្មការស្វែងរកការពិតរបស់អង្គការសហប្រជាជាតិមួយក្រុមបានបញ្ជូនភស្តុតាងដ៏រឹងមាំរបស់ពួកគេបន្ទាប់ពីទទួលបានភស្តុតាងទាំងនោះពីក្រមសិទ្ធិមនុស្សក្នុងស្រុកនិងអន្តរជាតិនិងការស៊ើបអង្កេតដោយផ្ទាល់របស់គណៈកម្មការស្វែងរកការពិតមួយនេះដោយបញ្ជាក់ថារបបសឹកភូមាបានសម្លាប់មនុស្សជាប្រព័ន្ធហើយនៅពេលនេះរបបសឹកភូមាបន្តសម្លាប់មនុស្សថែមទៀតក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិដែលបានទទួលយកភស្តុតាងរបស់គណៈកម្មការស្វែងរកការពិតមួយនៅក្រមអង្គការសហប្រជាជាតិនេះដោយធ្វើការចាប់ប្រកាន់ទៅរបបសឹកភូមាជាផ្លូវការថាជាប់ពាក់ព័ន្ធនឹងបទឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិប្រធានគណៈកម្មការស្វែងរកការពិតនៅក្រមការចាត់តាំងរបស់អង្គការសហប្រជាជាតិ Nicolas Koumbian បានថ្លែងទៅកាន់អ្នកសារព័ត៌មានកាលពីចុងសប្តាហ៍នេះថាក្រុមប្រឹក្សានេះបានធ្វើការវិតម្លៃនិងស្រាវជ្រាវរកឃើញកាន់តែច្រើនចំពោះឧក្រិដ្ឋកម្មទាំងឡាយដែលកើតមានដោយពួកយោធាគឺឧក្រិដ្ឋកម្មកើតមានជាប្រព័ន្ធប្រព្រឹត្តដោយពួកយោធាភូមាគឺជាឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិគណៈកម្មការស្វែងរកការពិតនៃបទឧក្រិដ្ឋប្រឆាំងពួកយោធានេះដែលបានបង្ហាញភស្តុតាងដូចនេះគឺស្របពេលដែលក្រមសិទ្ធិមនុស្សជាតិនិងអន្តរជាតិនៃប្រទេសភូមាបានបញ្ជូនភស្តុតាងរឹងមាំរួចរាល់អស់ហើយទៅកាន់តុលាការឧក្រិដ្ឋកម្មអន្តរជាតិ ICC ដែលស្នើឲ្យតុលាការអន្តរជាតិមួយនេះចាត់វិធានការទៅលើពួកយោធាភូមាជាពិសេសទៅលើពួកឧត្តមសេនីយ៍ដែលពាក់ព័ន្ធនឹងការធ្វើរដ្ឋប្រហារនៅថ្ងៃទី1កុម្ភៈផ្ដួលរំលំរដ្ឋាភិបាលរបស់អ្នកប្រជាធិបតេយ្យដែលផ្ដើមឲ្យមានការផ្ទុះអំពើហិង្សាកើតមានជារៀងរាល់ថ្ងៃនៅក្នុងប្រទេសភូមាហើយជាពិសេសពួកយោធាភូមានៅតែបាញ់សម្លាប់ប្រជាជនខ្លួនឯងដោយមិនរើសមុខនឹងគ្រប់ទីតាំងទាំងអស់គឺកើតមានសឹងតែទូទាំងប្រទេសរបាយការណ៍ចុងក្រោយរបស់គណៈកម្មការស្វែងរកការពិតនៃឧក្រិដ្ឋកម្មប្រឆាំងរុស្ស៊ីទៅលើពួកយោធាភូមានោះបន្ទាប់ពីរកឃើញអ្នកទោសមនសិការស្លាប់នៅក្នុងគុកក្រោមការធ្វើទរណកម្មរបស់ពួកយោធាមានប្រមាណជាជិត200នាក់មកហើយចាប់តាំងពីពួកយោធាផ្ដួលរំលំរដ្ឋាភិបាលស៊ីវិលថ្ងៃទី1កុម្ភៈមកនោះគណៈកម្មការស្វែងរកការពិតនេះបានបញ្ជាក់ទៀតថាខ្លួនទទួលបានភស្តុតាងយ៉ាងតិច1,500,000ករណីដោយរកឃើញថាពួកយោធាភូមាពិតជាបានរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរធ្វើទរណកម្មទៅលើប្រជាជនភូមាទាំងប្រុសទាំងស្រីទាំងក្មេងទាំងចាស់គឺកើតចេញជាលក្ខណៈប្រព័ន្ធតែម្ដងគឺនៅទូទាំងប្រទេសក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិទទូចថាភស្តុតាងនិងសំណុំរឿងបែបនេះក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិគួរតែធ្វើសេចក្តីសម្រេចឲ្យបានឆាប់បំផុតជាមួយគ្នានេះអង្គការជាតិនិងអន្តរជាតិផ្នែកសិទ្ធិមនុស្សជាង500អង្គការបានចេញសេចក្តីអំពាវនាវឬគេហៅថាញត្តិទៅកាន់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិឲ្យឆាប់ប្រញាប់ជួបប្រជុំគ្នាជាបន្ទាន់ដើម្បីពិនិត្យនិងធ្វើសេចក្តីសម្រេចអំពីអំពើហិង្សាដែលកំពុងកើតមាននៅក្នុងប្រទេសភូមាក្រោមការដឹកនាំដោយរបបសឹកនៃក្រមរដ្ឋប្រហាររបស់ឧត្តមសេនីយ៍មីនអ៊ុងឡាំងអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ដែលតំណាងឲ្យអង្គការជាតិនិងអន្តរជាតិ521អង្គការបានអំពាវនាវទៅកាន់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិគឺធ្វើយ៉ាងម៉េចឲ្យមានដំណោះស្រាយនិងវិធានការជាបន្ទាន់ដើម្បីបញ្ចប់ហិង្សានៅក្នុងប្រទេសភូមា សេចក្តីថ្លែងការណ៍របស់អង្គការទាំងនោះបានទទួលថា ព្រោះថាការសម្លាប់រង្គាលនៅក្នុងប្រទេសភូមាកាន់តែធ្ងន់ធ្ងរឡើងពីមួយថ្ងៃទៅមួយថ្ងៃហើយប្រព្រឹត្តដោយរបបសឹកអង្គការអន្តរជាតិទាំងនោះដែលធ្វើឡើងតាមរយៈអង្គការ Human Rights Watch ដែលមានមូលដ្ឋាននៅទីក្រុង New York បានបញ្ជាក់ទៀតថាឥឡូវនេះការវិប្រយុទ្ធគ្នាកើតមានទូទាំងប្រទេសហើយការសម្លាប់ប្រជាជនក៏កាន់តែច្រើនឡើងនៅទូទាំងប្រទេស ជាពិសេសនៅតំបន់ទាំងឡាយណាដែលស្ថិតនៅក្នុងសង្គ្រាមប្រទីងប្រជុំគ្នារវាងកងទ័ពឧត្តមសេនីយ៍មានអង្លាំងនិងកងទ័ពជនជាតិដើមភាគតិចឬក៏កងទ័ពការពារប្រជាជននៃរដ្ឋាភិបាលឯកភាពជាតិ អង្គការ បន្តែតន្តកម្មទាំងនេះមិនសល់ល្មមដែលរបបសឹកភូមិរងតន្តកម្មនោះទីលោកតំអង់ដ្រេអ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិសម្រាប់ប្រទេសភូមិកាន់តែអស់សង្ឃឹមហើយចំពោះអន្តរាគមន៍អង្គការសហប្រជាជាតិនិងសហគមន៍អន្តរជាតិបើភាពយឺតយ៉ាវនៅតែកើតមានដូចនេះ លោកបញ្ជាក់ថាប្រជាជនភូមិមានចង់ឃើញវត្តមានជាក់ស្ដែងនៃក្រុមស្វែងរកការពិតឬក៏គណៈកម្មាធិការពិសេសណាមួយដែលកើតចេញពីក្រមប្រសាទសន្តិសុខអង្គការសហប្រជាជាតិ នៅលើបណ្ដាញសង្គមនៃប្រជាជនភូមិ ស្របពេលនេះដែរសេចក្តីថ្លែងការណ៍របស់ក្រសួងការបរទេសសហរដ្ឋអាមេរិកនិងសេចក្តីថ្លែងការណ៍របស់រដ្ឋមន្ត្រីការបរទេសអាតូនី ដោយបានបញ្ជាក់ថាមួយឆ្នាំមកនេះក្រោយពីការបោះឆ្នោតនៅក្នុងប្រទេសភូមាប្រជាជនភូមាស្គាល់របបប្រជាធិបតេយ្យដ៏គ្មានខ្ចីបំផុតហើយរលត់រលាយទៅវិញ លោកបានបញ្ជាក់ថាមកដល់ពេលនេះលោកទទួលបានរបាយការណ៍ពីអង្គការសិទ្ធិមនុស្សជាតិនិងអន្តរជាតិថាពួកយោធាភូមាបានសម្លាប់ប្រជាជនក្នុងប្រទេសភូមា លោកអាតូនីប្លែកកិនបានទទួលថាសហគមន៍អន្តរជាតិត្រូវតែមានវិធានការជាក់ស្ដែងនិងរឹងមាំឆ្លើយតបនឹងរបបសឹកភូមិ ដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់ៗបទវិភាគគន្លឹះព្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ 7 Info